គោរពសន្តានដែលបានមកអង្គុយអត់ល្ងុយតាំងពីយប់ដល់ពេលប្រលប់នឹកឃើញព្រមាញឯលូវឯនេះក៏បានបង្ហាញហុចព្រមាញច្រៀងពេលថ្ងៃមិនមែនច្រៀងម្នាក់ឯងទេត្រូវតែមានទូឯកស្រីអញ្ជើញមកចោះណាណាថ្លៃបងមានឈ្មោះល្បីត្រូវបង្ហាញខ្លួនមើលបងប្អូនមកច្រើនណាស់ទាំងក្មេងទាំងចាស់បើចឹងអីចាប់នៅចុងជួនយើងត្រូវតែបង្ហាញខ្លួនទាំងអស់នេះចាសូមគោរពសូមជម្រាបសួរលៀមម្សៅ9កោបអស់ចាឥឡូវបានជួបគ្នាពេលនេះអេតែចំណាស់ណាស់ហើយគេលេងខ្លួនហើយហ្នឹងហើយបាទមើលអីយូរអីយូរអីទៅបងនេះសំហីពេញអស្ចារ្យចបងកូនចៅលោកអ៊ំមើណាចង់ចង់ស្គាល់អើឯទៀតអ្នកត្រាប្រព្រឹត្តញញឹមប៉ប្រៃតែចឹងមកខ្ញុំលោយឯកូនណាគេហ្នឹងកូនអើខ្ញុំអើមកឯងស្រីប្រុសអើខ្ទើមិនដែលមានកូនទេអុយល្អអើយសួរឆ្លើយហ្មងសំលៀកបំពាក់តាន់សម័យរុចសំពីជើងឯសំពីដៃរុចសំពីមុខសំពីមាត់ទៀបមិនទៀបពួមិនពួបងស្គាល់មិនស្គាល់មិនធាត់មិនធាត់ល្មមគុនមើលពីមុខងៃមើលពីមាត់ចរៀងកន្ត្រែដូចងៃជាមន់ចែងៃល្ងាវមួយឡើយងាវអូអាមាត់នេះស៊ីកស៊ូច្រើនណាស់បានកើតតានទេវាកើតតានអត់ពេលពេលមន់ណាស់មន់មន់ឈ្មោះពេលតែឃើញមីងីគេធ្វើម៉េចពេលឃើញញីវាដើរទៅអាប្រមាតាឃើញមីងីកំពុងតែបដាកូនតាឈ្មោះវាធ្វើម៉េចអាហ្នឹងអាបងឈ្មោះនឹងធ្វើម៉េចខ្ញុំហៅមន់បងបងឈ្មោះនឹងធ្វើម៉េចវាទៅធ្វើញុកញុកញុកអីស្អីគេញុកញុកវាមិនដឹងបានអីញុកកាលណាមេហ្នឹងគេត្រូវតែផ្ទះស្លាគេគៀងគ្នាហើយមុននឹងគេមើលមុខគ្នាចាំគេត្រូវគៀងគ្នាសិនទេខ្ញុំនិយាយរឿងមួយឥឡូវគាត់ស្លាប់បាត់ហើយថៃនិយាយរឿងអីបាទអាដាមជុំហុលហើយថៃគាត់ថាឯងច្រៀងអាយ៉ៃឯងមានស្នែមានស្រោកអត់ទេអាខ្ញុំថាអន់អត់ដែលមានទេព្រោះនិយាយទៅគេដាក់សិល្បៈវាមានសិលនៅនឹងបាត់ហើយចាំទៅរៀនស្នែទៀតគេស្រឡាញ់ខ្ញុំដោយសារខ្ញុំនៅក្នុងសិល្បៈតាខ្ញុំសិល្បៈកអញ្ចឹងមានសិលក្នុងនឹងបាត់ហើយកាលមុនគេសរស្នែហាស្អីសាលកាលិនថោងអាខ្លះខ្វះអាសាលកាលិនថោងនោះក៏ទៅដែរគ្រូថានៅតែខ្លាចស្រាក់ទេឯងបិចោអត់ស្អីគេតែបញ្ចោដល់ខ្លែងស្រាទៀតក៏បើអត់សារកាមានបញ្ចោកុំអានបញ្ចោខ្លែងស្រាក់ហើយអ៊ំជុំហុលគាត់ថាខ្ញុំហើយគេប្រាប់ខ្ញុំហើយអ៊ំជុំហុលថាម៉េចចាំខ្ញុំនិយាយរឿងខ្ញុំគាត់ថាម៉េចគាត់ថាចេះគាត់ថាឯងហើយចេះស្នែមន់ល្អហ្មងអូស្នែមន់គេធ្វើម៉េចពីដើមអញច្រៀងអាយ៉ៃដែរគាត់ថាចឹងស្នែមន់គេធ្វើម៉េចស្នែមន់ឧបមាថាមន់វាទៅរោមេអញ្ចឹងអាឈ្មោះនឹងវាចឹកកប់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 ជួនកាឃើញរឹសអដែងស្មៅអញ្ចាញ់ហីណាគេហៅស្មៅស្មៅអញ្ចាញ់ហ្នឹងហើយហើយវាមកបៀមបៀមចឹងវាវាមិនដឹងនិយាយស្អីយើងអត់ចេះភាសាមន់ណាហ្នឹងហើយថាវាមើលមុខគ្នាចឹងទៅវាស្រឡាញ់ហើយអុយនឹងមើលតែវាខ្ជាក់ហ្នឹងចឹងតែវារៀបនេះវាខ្ជាក់ចោលវាខ្ជាក់ចោលហើយធ្វើម៉េចពេលវាពងជន់ទៅអាចទៅរឹសអានឹងយកមក
យកមកលាងទឹកឲ្យស្អាតតែចង់និយាយមួយស្រីបៀមទៅនិយាយទៅអូហ្នឹងហើយបៀមតែរីកទៅនិយាយទៅបានហើយនិយាយទៅបានហ្មងដល់ពេលខ្ញុំនេះផ្ទាន់អ៊ំអូចុះបើវាមិនចឹកអាស្មៅក្វាញ់ជ្រូកហ្នឹងវាចឹកចង់ចលែនមកទៅគាត់ឲ្យខ្ញុំបៀមចលែនដែរឆ្កួតទេហើយអើចុះវាជួនកាលវាអត់ស្មៅក្វាញ់ជ្រូកវាលអញ្ចឹងចូលចលែនទៅចឹកអលាស់ចឹកអលាស់ឯងមកបៀមរីកពេញមាត់មកទៅហើយបងឯងគឺឆោតណាគាត់ចលែនយកមកបៀមណែមិនបៀមទេតែប្រាប់គាត់អញ្ចឹងគាត់ថាឯងនឹងផ្ចាញ់គាត់គាត់ឈប់បង្រៀនគាត់ប្រុងបង្រៀនស្នាយច្រើនទៀតអូខ្ញុំម៉ាយខ្ញុំមានស្នាយចឹងដែរហ្នឹងគេថាអូយយើងកុំទំលងមូលពេកយើងសិល្បករត្រូវមានស្អីទិញទួចទៅស្អាប់គេហុចក្រមួនមកឲ្យខ្ញុំលាបគាត់ថាលាបហើយខ្ញុំដាក់គេទៅឲ្យខ្ញុំយកមកលាបទៅឲ្យខ្ញុំដាក់គេឲ្យខ្ញុំម្ដងអត់អីឲ្យខ្ញុំពីរដងស្អាប់តានឹងថាមីមួយនេះឈួតទេដែរខ្ញុំដែរខ្ញុំចាំស្នាយឈួតអត់ទេចាំក្រមួនចាំក្រមួនឈួតមែនទេខ្ញុំចាំតលាបអាគេអត់មើលមុខសោះគាត់ញឹមដាក់គេគេថាមួយនេះឈួតទេតាសោយខ្ញុំជប់លៀបរហូតបងឯងមិនបាច់ចាំមានស្នាយមានស្នោកអីទេសំខាន់ស៊ីសងនៅលើនិយាយគ្នាអូនបងមានការផ្អែមល្ហែមអឺមិនផ្អែមល្ហែមអញ្ចឹងមិនលើជាតិស្ករងប់ហើយអញ្ចឹងបានបងឯងលើជាតិស្ករហ្នឹងមកពីផ្អែមពេកអឺឥឡូវហ៊ាននិយាយផ្អែមនេះខ្លាចលើជាតិស្ករហ្នឹងហើយអញ្ចឹងខ្ញុំទៅសើបងឯងទៀតណាតើខ្ញុំគេត្រេតដូចមន់ចាយមន់ចាយកាលណាគេមញីគេទៅផ្ទះស្លាប់ពពអាកក៏គេគៀងហ្នឹងគុកអត់ដល់ពេលមញីហ្នឹងគេធ្វើកាច់រៀងអូគេរត់អូរត់ជុំវិញហើយចាប់អាកូនកូនមកវងអូយម៉ែអើយប្រងតើឲ្យគាត់តែដែលរត់ធ្វើអីហុយចូលភ្នែកខ្ញុំកូនវាធុញវាកូនធុញវាដល់នេះអាមេហ្នឹងគេក្រាបហើយណាគេក្រាបឲ្យកូនវាហុយចូលភ្នែកកូនហ្នឹងហើយឲ្យគេក្រាបចាំអាឈ្មោះហ្នឹងគេរត់មកវាមិននៅក្រាបលើមីញីជើងវាជន់មីញីហ្នឹងទៅមុខទៀតដល់ញីគេថាអូដល់ពេលគេឲ្យស្រួលទៅធ្វើឯងអឺអូដាក់ឈ្មោះប្រាប់អឺស្អីដកម្ចាស់ផ្ទះដបងប៉ុណ្ណាណៃគេគេគប់ដាច់ក្បាលភៀវមកពេញផ្ទះញៀវមកពេញផ្ទះហ្នឹងហើយណែគ្រាមមានដឹងថាភៀវមកណាមានដឹងអីអូអាឈ្មោះវាដឹងវាឃើញមុនវាទៅបាត់ហ្នឹងហើយរត់ជន់គ្នាណែគាត់ជន់លើខ្នងអូអឺគេហ្នឹងហើយអូកើតទេសំបីតែសัตว์ក៏វាមានភាសាសัตว์ដែរដូចតែចេវអញ្ចឹងហ៊ីងតែចេវគាត់ផ្អើលតែចេវរយហ្នឹងហើយគាត់នៅយូរហើយគាត់ទៅហើយលឿនណាស់តែឃើញមុខណាក៏រយដែរបើចេវហ្នឹងហើយហ្នឹងហើយហ្នឹងហើយនៅអត់ចង់អត់ចង់មានចំនួនកុំនិយាយទៀតខ្ញុំទៅសើបងឯងទៀតស្អាតណាស់ងៃស្អាតនៅណាមុខមូលកឡងដោជាវងខែរៀងកត្រែដូចជាមន់ចាយស្រុកខ្មែររកគ្មាននៃដូចប្រថ្លៃទៀបមិនទៀបពួរមិនពួរបងវែងមិនវែងឯខ្លីមិនខ្លីម៉មត្រូវប៉ាន់អូនឃើញបងដាកាលពីថ្ងៃអូនស្រីនាងចាប់មីចិត្តស្រឡាញ់ចូលតដឹងខ្ញុំទៅទៅយូរអាទូចឯងចាំអាទូចតើអញទៅអាមេរិកបង្រីចាវាមិនតែស្រីចូលតែដឹងព្រោះឯងកុំចូលពេកពីមុនរឿងភ្នំស្រីភ្នំព្រោះហ្នឹងហើយឥឡូវកន្លងហួរហើយព្រោះចូលតែដឹងស្រីឲ្យកុំភ្លេចធាតដើមសាច់ខ្មៅរលីងដូចព្រីងទុំឡើងពេញក្រពុំស្ទើតាយាខ្លាញ់វាអាលោកជួអាលុចក្បាលដូចថ្នោតទៀតបាញ់កញ្ញាញ់ដូចឆ្កែអង្កាស៊ីអ
ជាងឯអញឆ្កែអេអីកោបញ្ញាប់ខឹងមកជាងទៅហេអេកោបញ្ញាប់អន់ចិត្តម៉េចមានកម្លាំងបញ្ញាប់ខឹងអញ្ចឹងហីកូកុំបញ្ញាប់ខឹងពេកណាបងណាខ្ញុំនិយាយលេងឯងបើនិយាយលេងឯងសើឆ្កែឆ្មាឆ្កែឆ្មាខ្ញុំប្រាប់ឲ្យហើយណាកុំមកចង្អុលមុខខ្ញុំសាប់អ្នកចង្អុលមកខ្ញុំខ្វះកន្លែងចង្អុលណាខ្ញុំប្រាប់ឲ្យហើយអញចង្អុលសពុតនឹងដាច់ប្រយប្រយឥឡូវអីកូនសាហាវម៉េចលោកប្រមាញ់ដៃបងឯងហ្នឹងស្អីគេក្បត់អីពីដើមមិនស្អីអាគីណេតគាត់ចង្អុលចឹងឆែអេបងឯងហ្នឹងអេមែនទេរឿងគេពីដើមហ៎អូរឿងពីដើមទេអើសោះឲ្យស្អីស្អីសូយមិនធម្មតាទេអូយទៅខឹងគ្នាអីយើងនឹកកាលបើយើងស្គាល់គ្នាទាំងទូចទូចណោះទៅខឹងសវាស្អីបើឯងភ្លេចទេឯងទៅមើលគោពីរនាក់ណោះអញភ្លេចទេតែបើឯងនៅទូចហ៎អាយុ2 3 10ឆ្នាំហ៎ពាក់តែអាវអត់មានស្លៀកខោទេអញខំបុកអំបិលម្ទេសទៅហិលជាប់ដៃរហូតទៅនាំនាងអង្គុយក្រោមដើម7តែខ្ញុំឃើញបងឯងពាក់អាវមានស្លៀកខោរត់ពីមុខខ្ញុំស្អឹងឃើញស្អីគឺវិញពីមុខប៉ាត់ញាត់ប៉ាត់ញាត់ណាំងគោស្ដាំងគោឯងនៅក្រោមនេះវិញអើណាំងគោនៅមកច្វាយយើងពាក់ឈៀងអញ្ចឹងហ្នឹងហើយគោទេហើយហើយថៃមិនអត់ស្លៀកខោកណ្ដឹងយីស្លៀកខោស្អីឲ្យវាអើតមើលទេសភាពគេណាហើយកណ្ដឹងបងឯងបុកបើមិនទេទៅក៏យើងនៅទូចទូចស្គាល់គ្នាយូរហើយលោកប្រមាញ់ខ្ញុំស្គាល់គ្នាតាំងមិនតាន់កើតហើយវាបខំឲ្យខ្ញុំឡើងដើម7អាចុះមិនមានបើមិនទេហើយមិនកុំឡើងខ្ញុំធ្វើអត់ចេះបាទអញពីដើមក្មេងប្រកាន់អញបងបើមិនទេហើយអញឡើងបែ7ហ្មងយើងជួយគ្នាដល់នេះវាចង់បិណ្ឌឡើងឡើងខ្ញុំត្រោវានឹងទៅស្អាតលបូតក្បិនទៅឈានទៅម៉េចមួយលបូតក្បិនខ្ញុំមើលចំសបុកច្រាំងគេសួរម៉េចនេះវាសបុកច្រាំងគេទៅម៉េចស្អីទៀតជាណាតិចងាប់ក៏មកមេវាហើលអស់ហេសល់លេចសបុកគេសួរទៅម៉េចស្អីទៀតអត់មានទេអត់មានសបុកច្រាំងនៅណាហេឲ្យទៅបែកក្តាំ7បានមកថ្នាក់មកមកដល់លាតនៅមុខគ្នានឹងអង្គុលទឹមគ្នាបើមិនទេដាក់កដាលទៅដូចឯងបងប្អូនច្រាំងដឹងទេហើយចាប់តែទាញចុចទាញចុចអស់ក្តាំ7អញថាអស់ហើយអស់ហើយដៃវារាវមកចាប់ក្តាំ7ខ្ញុំចុចផ្សាចិត្តងប់កាលហ្នឹងអញលោតជើង2ជើង3អញថាមែនទេមែនទេវាប្រុងគៀមទៀតណែអត់ទេខូចតែពួនលោមើលកាលហ្នឹងខូចណាលោយកក្តាំ7តមូនឹងចកេះខោអាគាត់ខូចខូចមែនថាគេហូបអស់សុកចិត្តយកតលាក់វានិយាយខុសហ្នឹងហ៎អញអត់មានខោឲ្យក្តាំ7យកមូនអូមានកម៉ាកម៉ាមានអញទៅមូវីទៀបើខោនៅទៀអូជាមិនស្មោះរោដល់បងឯងទេអើយសបឹកស្រែអីបានមូចកែខោនឹងធូរហើយអត់មានអំបិលក៏វាប្រាយដែរប្រាយស្អីប្រាយចកែខោយើងនោះអនុសាវរីយ៍យើងពីក្មេងៗគឺអញ្ចឹងហោបើទៅរៀនវិញខូចណាឲ្យតែខ្ញុំទិញនំកងទៅសុំខ្ញុំស៊ីរហូតឥឡូវអាមេរិកវារកឃើញអាហ្នឹងហ្នឹងហើយថាបើសិនជាយើងចូលចិត្តមើលរូបថតសរខ្មៅពីដើមចូលចិត្តរំលឹកអនុសាវរីយ៍កាលពីក្មេងវានាំឲ្យយើងអាយុវែងអញ្ចឹងបាទអូមែនតើណាមែនហ៎បើឥឡូវបែកធ្លាយខាងចិនថៃបែកធ្លាយថៃរឿងណែឆៃប៉ៅអីថៃបែកធ្លាយគេដឹងថាធ្វើពីឆៃថាដូចជ្រុលពេកគេស្រាវជ្រាវដឹងហើយអាតាឆៃប៉ៅគេធ្វើពីឆៃថាហើយអាអោបាយធ្លាយមួយទៀតហើយចឹងហ៎អីគេជឿចាក់ថ្មីគេដាក់យកទៅរុកភ្នែកឯងស្អប់ហ
បើហូបនំបញ្ចុកវិញណានំបញ្ចុកគេឲ្យញិចចានអត់មានត្រូវការយកតែញិចផ្ទេបណាមកទេមកចានសឡយកតែញុកចូលភ្នែកឲ្យវាមិនខាយគួតទេហ៎និយាយពីរឿងភ្នែកច្រើនមែនអេឥឡូវខ្ញុំចង់ឈឺភ្នែកអាហ្នឹងវាចេះថៃគេថាអើយគ្រូឯងចេះជួនអញ្ចឹងរៀនចប៉ៃទៅអាឯងគ្រាន់តែទិញចប៉ៃមួយមកចាប់គ្រាន់តែត្រេះតែពីរខ្ទង់ចង់ស្វាងភ្នែកវាថៃអត់ចុះឃើញអ្នកចប៉ៃងឹតភ្នែកចាអាហ្នឹងជាការទេធម្មជាតិវាមិនតែគ្រាន់តែរឹតស្វាងភ្នែកទេលើនិយាយដោយហួសហេតុពេកអូមព្រួនប្រងរៀនយូរហើយតែគាត់ខ្លាចអញ្ចឹងណាមែនទេចប៉ៃគេគឺជាប្របីនីវប្បធម៌ខ្មែរយើងត្រូវតែរៀនជាបន្តបន្ទាប់តែបើសិនជាមិនរៀនឥឡូវនេះពិតប្រកបហើយខ្ញុំក៏បើកមានអង្គញាម្នាក់គាត់ឲ្យផ្ទះឲ្យផ្ទះហ្នឹងដើម្បីធ្វើសាលារៀនបង្រៀនអាយ៉ៃអញ្ចឹងនៅពេលដែលខ្ញុំនេះខ្ញុំបង្ហោះក្នុងផេកខ្ញុំហើយបងប្អូនដឹងហើយហ្នឹងហើយបើចង់ឲ្យកូនក្មួយអីមករៀនគឺខ្លួនខ្ញុំអត់មានត្រូវឲ្យកូនក្មេងមកបង់ថ្លៃសាលាអីហើយសម្រាប់គ្រូបង្រៀនមួយខែប្រហែលអត់មានទេអូបាទស្ម័គ្រចិត្តស្ម័គ្រចិត្តហ្មងពួកគាត់ថ្ងៃបងឯងរស់ស៊ីអីគេខ្ញុំអូរស៊ីខាតហើយរស់ស៊ីចំណាញ់រហូតហ្មងខ្ញុំឃើញបងឯងរស់ស៊ីស្អីក៏បានរស់អីក៏បានឥឡូវគេឲ្យទៅមើលដីហ្នឹងហើយអូត្រូវដីឯងមានត្រូវដីខ្លះឯងកាលពីមុនបានត្រូវដីអញ្ចឹងបាទអូត្រូវតាមគៀនថ្នាក់ជាតិហ្មងអូហ្នឹងបានថ្លៃទេ20ម៉ែត្រ20ម៉ែត្រអូត្រូវ20ម៉ែត្រ3 4ថ្នេមកការ៉េបានមកហាដួលម៉ូតូ20ម៉ែត្រវាអូសទៅវាដាច់ក្បាលនេះអូស្មានតែបងឯងហ្នឹងត្រូវដីអូជិះសួរស្មានតែមានដីជាប់ថ្នល់អើដីមិនជាប់ថ្នល់ថ្នល់ឲ្យទៅជាប់ស្អីវិញអញ្ចឹងដួលម៉ូតូនឹងឈូសអើឈូសទៅ20ម៉ែត្រអញ្ចឹងមកខ្ញុំឃើញបងឯងចេះស្នាមស្នាមអត់ខ្ញុំសួរតែបងឯងស្នាមថៃអញត្រូវដីខ្ញុំថាអូបានលុយច្រើនហើយអញ្ចឹងដឹងអីត្រូវដីដេកពេទ្យអញ្ចឹងយកពេទ្យធ្វើម៉ោយហើយហ្នឹងហើយកុំឲ្យពេទ្យយកច្រើនពេកតិចទៀតឈូសដីនឹងទៀតអើអស្វ័តអញ្ចឹងហើយមិនទៅចាំណែណែកូនអើគាត់សួរគ្រូពេទ្យកូនខ្ញុំនឹងប្រមាណថ្នេរនឹងអស់ប្រមាណអស់90រៀលគ្រូយកតែ60បានហើយទុកកូនខ្ញុំជាម៉ួយទៅស្អីកន្សែងវាដួលដេធៀតហើយអញ្ចឹងបានន័យថាកូនគាត់ដួលញឹកអញ្ចឹងដួលញឹកគាត់ថាឲ្យពេទ្យនឹងទុកកូនគាត់ជាម៉ួយទៅព្រោះវាអាសាចូលដេមែនចឹងហើយយើងមិនជីកតាណាមកណាឲ្យមានការប្រុងប្រយ័ត្នមិនចាំបាច់ដេទៅអីប្រុងប្រយ័ត្នស្អីដូចខ្ញុំនិយាយពីអតីតមុនចឹងស្រាប់បត់សញ្ញោឆ្វេងបត់ស្ដាំហ្នឹងហើយដល់ពេលគេសួរថាវាអ្នកបដាល់តើវាចលោដៃឆ្វេងដៃដាល់អូយទុបីយ៉ាងណាក៏ដោយក៏បងប្អូនអស់ចេះតែណែនាំទៅណាយើងជីកមានការប្រុងប្រយ័ត្នទៅវាមានការសុខសប្បាយ Thank you.